ប្រាប់ស្នាមមកពីណាខ្លាក់ស្នាមរាងកូនបងតាបាយទៀតបាយទេយ៉ាពេញមកបាញ់ទៅណាមានបញ្ហាចង្គង់No, no, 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 មួយថ្ងៃទៅព្រោះណាមួយថ្ងៃគាត់ពេលបាយណាណានេះសារទៅពេលបាយណាហ្នឹងពេលបាយយកព្រោះហើយចាំចាំហើយនេះចាំខ្ញុំជួយគាត់ទៅគុំតាមពេលបាយមួយថ្ងៃទៅព្រោះអានេះចំនួនផ្នែកគូហើយនឹងបាញ់ដងតោះតោះណាស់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 ចាំយកឲ្យជួយបាត់ចូលទៅគាត់ចាស់គេទៅໄວគាត់ដល់ទៀតអូនសុំน้ําស្រែងណ៎បងទេអរេមើលស្រែងទេណាគុំចេះអូនអាចឲ្យយកជាងណាមកខ្វាយណាតាតអូអញសុំណាព្រមនេះចាំរបស់ចាំរបស់ចាំមកដល់រត់ជាងណាគេអមួរពេលល្ងាចទុកយកភាសាបាយហើយដាក់មកគាត់ទៅអាយនេះអាចមកបងជិះចាំតាមរកណាណាបាទហើយចាទេ